មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសូមជម្រាបសួរជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍នៅក្នុងកម្មវិធី The Voice Cambodia កម្មវិធី The Voice Cambodia សូមស្វាគមន៍ដល់ប្រិមត្តទូរទស្សនិកជនដែលបានមកជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងវគ្គ Blind Audition នៅក្នុងសប្ដាហ៍ទី2ប្រិមត្តទូរទស្សនិកជនបានជ្រាបរួចមកហើយអំពីការបញ្ចេញសមត្ថភាពរបស់បេក្ខជននិងបេក្ខនារីជាពិសេសគឺទឹកដមសម្ដែងពីរោះពីរោះប្រហាក់ហែលគ្នាចា៎ធ្វើឲ្យទស្សនិកជនធ្វើឲ្យ Coach គាត់មានអារម្មណ៍រំជើបរំជួលនៅក្នុង Studio ទាំងមូលក៏ដូចជាប្រិមត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាតាមកញ្ចក់ទូរទស្សន៍ហងមាស HD TVចាចាក់ស្ដាយរាល់វត្តមានរបស់បេក្ខជនបេក្ខនារីដែលបានឆ្លងចូលនៅក្នុងវគ្គ Blind Audition នេះគឺសិតសឹងតែត្រូវបានសម្ដែងសម្ដងតាមរយៈវត្តមានរបស់បេក្ខជនបេក្ខនារីរហូតដល់ជាង 4,000 អ្នកឯណោះចាកាលពីសប្ដាហ៍មុនយើងឃើញ Coach ទាំង4រូបកញ្ញាអោសគុណកញ្ញាលោកឈរសវណ្ណរាជលោកនប់បញ្ញរិទ្ធកញ្ញាបិសុភាបានរើសកូនក្រុមបានក្នុងមួយក្រុមក្រុមបានចំនួន2អ្នកហើយចាប៉ុន្តែអ្វីដែលសំខាន់សូមជម្រាបជូនថារាល់បេក្ខជនបេក្ខនារីដែលបានចូលរួមនៅក្នុងកម្មវិធី The Voice Cambodia នេះចា៎គឺគាត់សុទ្ធតែមានសមត្ថភាពចា៎បាទដោយហេតុតែគាត់បានឆ្លងនៅក្នុងការជំនួសដំបូងគេហៅថាវគ្គ Pre-audition ហ្នឹងគឺទូទាំងខេត្តក្រុងក្នុងប្រទេសជាតិកម្ពុជាចា៎និយាយរួមមកគឺបេក្ខជនបេក្ខនារីរបស់យើងទាំងអស់សុទ្ធសឹងតែជាអ្នកដែលមានសម្លេងល្អចា៎ប៉ុន្តែលក្ខន្តិកៈមួយទៀតដែល Coach របស់យើងទាំង4រូបត្រូវតែម៉ត់ចត់ក្នុងការជ្រើសរើសយកបេក្ខជនបេក្ខនារីដែលខ្លាចជាកូនក្រុមរបស់ខ្លួនពីព្រោះពួកគាត់សុទ្ធសឹងតែមានការកំណត់ថាថាតើបេក្ខជនរូបនោះគាត់មានសម្លេងល្អកម្រិតណាចាដូច្នេះរាល់ការកំណត់របស់Coach ទាំង4រូបសុទ្ធសឹងតែពួកគាត់គិតយ៉ាងច្បាស់លាស់ដែលហេតុថាវគ្គ Blind Audition នេះគឺពួកគាត់ទាំង4រូបត្រូវធ្វើតែការស្ដាប់សម្លេងតែមួយមុខគត់ត្រឹមត្រូវបាទអញ្ចឹងបានន័យថា Coach ទាំង4រូបគឺគាត់អត់បានឃើញវត្តមានរបស់បេក្ខជនបេក្ខនារីដែលចូលរួមក្នុងកម្មវិធី The Voice Cambodia នេះទេតាំងពីជំរុះដំបូងរហូតមកដល់ពេលដែលឡើងឆាកគឺគាត់អត់បានឃើញទាំងអស់សូម្បីតែវីដេអូដែលយើងធ្វើការបញ្ចាំងជូនទៅដល់ទស្សនិកជនដែលទស្សនានៅតាមគេហដ្ឋានក៏ Coach ទាំង4រូបក៏គាត់អត់បានទស្សនាដែរដោយសារតែយើងរក្សាសិទ្ធិក្នុងការលាក់បាំងវត្តមានរបស់បេក្ខជនបេក្ខនារីនៅក្នុងវគ្គ Blind Audition នេះផ្ទាល់តែម្ដងបាទហើយមួយទៀតបានន័យថា Coach ទាំង4រូបនេះគឺគាត់ត្រូវជ្រើសរើសបាទគាត់ស្ដាប់សម្លេងគិតថាបេក្ខជនបេក្ខនារីណាដែលគាត់ពេញចិត្តនឹងសម្លេងអាចយកទៅបណ្ដុះបង្ហាត់បន្ថែមឲ្យបានល្អហើយអាចនឹងសង្ឃឹមទទួលបានពានគឺគាត់ជ្រើសរើសមិនមែនបានន័យថាគាត់ជាអ្នកដាក់បន្ទូថាគាត់ខំបែរនេះចាចាអ្នកដែលឡើងមកប្រឡងគឺសុទ្ធតែអ្នកល្អល្អហើយចាអញ្ចឹងចង់ជម្រាបជូនទៅដល់ទស្សនិកជនផងដែរថាវត្តមានរបស់ Coach ទាំង4នៅក្នុងកម្មវិធី The Voice Cambodia ពួកគាត់មិនមែនជាគណៈកម្មការនោះទេចាពួកគាត់គឺមានតួនាទីជាគ្រូបង្វឹកបានន័យថាគាត់នឹងធ្វើការជ្រើសរើសនៅបេក្ខជនបេក្ខនារីឲ្យខ្លាចទៅជាកូនក្រុមរបស់ពួកគាត់ហើយពួកគាត់នឹងធ្វើការបង្ហាត់បង្ហាញតាមរយៈបទពិសោធន៍ដែលគាត់ធ្លាប់ឆ្លងកាត់នៅវិស័យសិល្បៈកន្លងមកជូនទៅដល់កូនក្រុមរបស់គាត់ដែលហេតុថាគាត់ត្រូវតែចុងក្រោយគាត់ត្រូវដណ្ដើមយកម្ចាស់ពាន The Voice Cambodia តែមួយរូបទេនេះហើយដែលយើងខ្ញុំតែងតែជម្រាបជូនថាកម្មវិធី The Voice Cambodia ដែលជាកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកខុសពីកម្មវិធីប្រឡងចម្រៀងដទៃទៀតចាចំណុចពិសេសមួយទៀតប្រហែលជាទស្សនិកជនធ្លាប់តែទស្សនាតាមរយៈកម្មវិធីប្រឡងចម្រៀងផ្សេងៗទៀតចាដែលយើងពេលដែលយើងឃើញតារាកិត្តិយសក៏ដូចជាសិល្បករសិល្បករនីដែលមានវត្តមាននៅទីនោះពួកគាត់តែងតែមានតួនាទីគឺជាគណៈកម្មការសម្រាប់ដាក់ពិន្ទុហើយឡាយកម្មវិធី The Voice Cambodia វត្តមានរបស់ Coach យើងទាំង4គឺមិនមែនជាគណៈកម្មការសម្រាប់ដាក់ពិន្ទុឲ្យបេក្ខជននោះជាប់ឬធ្លាក់ឡើយចា៎នេះគឺជាលក្ខណៈពិសេសមួយរបស់កម្មវិធី The Voice Cambodia អរគុណបាទប្រិយមិត្តទូរទស្សនិកជនដូច្នេះនៅក្នុងសប្តាហ៍ទី2វគ្គ Blind Audition ថាតើមានបេក្ខជនបេក្ខនារីរូបណាខ្លះដែលធ្វើឲ្យ Coach ទាំង4រូបស្រក់ទឹកភ្នែកអាចធ្វើឲ្យទស្សនិកជនហូរកញ្ជ្រៀវអាចធ្វើឲ្យខូចចិត្តប៊ូតុងសប្បាយចិត្តដើម្បីជ្រើសរើសយកពូគាត់ដូច្នេះប្រិមត្តទូរទស្សនិកជនបានជ្រាបក្នុងពេលបន្តិចទៀតនេះប៉ុន្តែមុននឹងជ្រាបខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភបាច់មុខស្រាបៀរកម្ពុជា The Voice Cambodia ឧបត្ថម្ភបាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបាទស្រវឹងសូមកបាក់បឥឡូវនេះកម្មវិធី The Voice Cambodia ក្នុងវគ្គ The Blind Edition សប្តាហ៍ទី2សូមចាប់ផ្ដើមខ្ញុំជា coach របស់ The Voice Cambodia The Voice Cambodia ផ្ដោតទៅលើសម្លេងតែមួយមុខគត់ដូច្នេះខ្ញុំត្រូវស្ដាប់ដោយយកចិត្តទុកដាក់បំផុតខ្ញុំចូលចិត្តអ្នកទាំងអស់គ្នា The Voice Cambodia គឺត្រូវតែបែបហ្នឹង
ខ្ញុំនឹងច្បាស់ថាខ្ញុំចង់បានអ្វីហើយខ្ញុំនឹងថាខ្ញុំត្រូវធ្វើវាឲ្យសម្រេចដោយវិធីណាហើយខ្ញុំត្រូវសម្រេចក្តីសុបិនរបស់អ្នកដែលមានសម្លេងល្អដែលគាត់ចង់ក្លាយទៅជាតារាចម្រៀងល្បីប៉ុន្តែគាត់ត្រូវតែជាកូនក្រុមរបស់ខ្ញុំខ្ញុំនឹងទទួលជោគជ័យខ្ញុំជឿជាក់ថាអញ្ចឹងនៅយុគនេះវគ្គ Double Line Audition នឹងបន្តជាមួយនឹងការប្រឡងប្រជែងកាន់តែជក់ចិត្តកាលពីសប្តាហ៍មុន Coach ទាំង4រូបបានប្រឹងប្រែងយ៉ាងខ្លាំងពួកគេបានប្រជែងគ្នាដើម្បីទទួលបានបេក្ខជនដែលមានសម្លេងល្អចូលរួមជាមួយក្រុមរបស់ខ្លួនហើយពេលនេះកំពូលតារាចម្រៀងទាំង4រូបកំពុងបន្តនៅបេសកកម្មដ៏សំខាន់របស់ខ្លួនកញ្ញាអូស្គុំកញ្ញាកំពូលតារាចម្រៀងល្បីហើយនាងក៏ជាអ្នកតំណាងផ្សព្វផ្សាយផលិតផលដ៏ល្បីឈ្មោះផងដែរលោកនពបញ្ញរិទ្ធមានបទពិសោធន៍ច្រៀងជាច្រើនឆ្នាំលោកទទួលបានការគាំទ្រតាំងពីឆ្នាំ1999កញ្ញាពេជ្រសុភាតារាចម្រៀងស្រីដែលពោរពេញទៅដោយបទពិសោធន៍មានតែងតែធ្វើឲ្យអ្នកគាំទ្រពេញចិត្តនិងសរសើរគ្រប់គ្រប់គ្នាលោកឈុនសវណ្ណរាជជាតារាចម្រៀងល្បីមានការគាំទ្រខ្លាំងពីមិត្តរួមវ័យល្បីឈ្មោះរាប់ឆ្នាំនៅយុគនេះពួកគេនឹងបន្តស្វែងរកអ្នកដែលមានសម្លេងល្អនិងមានសមត្ថភាពជាច្រើនរូបទៀតនេះគឺជារបៀបនៃការប្រឡងប្រជែងរបស់ The Voice Cambodia នៅពេលខូចពេញចិត្តសម្លេងរបស់បេក្ខជនឬបេក្ខនារីពួកគេនឹងចុចប៊ូតុងហើយត្រូវអីក៏វិលទៅរកបេក្ខជនឬបេក្ខនារីហើយបេក្ខជនឬបេក្ខនារីនោះនឹងក្លាយជាសមាជិកក្នុងក្រុមរបស់ខូចដែលចុចប៊ូតុងនោះបើមានកៅអីលើសពី1វិលទៅរកបេក្ខជនឬក៏បេក្ខនារីនោះបេក្ខជនឬក៏បេក្ខនារីជាអ្នកសម្រេចចិត្តដោយផ្ទាល់ថាត្រូវទៅជាមួយខូចមួយរូបណាហើយខូចត្រូវព្យាយាមប្រាំមកជួបបែបផ្សេងផ្សេងដើម្បីបញ្ចុះបញ្ចោបេក្ខជនឬក៏បេក្ខនារីរូបនោះឲ្យចូលរួមជាមួយក្រុមរបស់ខ្លួនប៉ុន្តែបើគ្មានខូចណាមួយចុចប៊ូតុងទេបេក្ខជនឬបេក្ខនារីនោះនឹងត្រូវចាក់ចេញពីកម្មវិធីខូចនីមួយនីមួយត្រូវជ្រើសរើសបេក្ខជនដែលមានសម្លេងល្អប្រចាំក្រុមរបស់ខ្លួនតែម្នាក់គត់ដើម្បីប្រកួតវគ្គដាច់រត់ប្រដាំជ័យលាភី The Voice Cambodia បេក្ខជនជ័យលាភីនឹងទទួលបានប្រាក់រង្វាន់100លានរៀលនិងក្លាយជាតារាចម្រៀងកុងត្រាប្រចាំផលិតកម្មរស្មីហងមាសវ៉យអេមបូឌីអូបធំផ្ដាច់មុខដោយស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិ